សូមស្វាគមន៍និងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទនៅថ្ងៃនេះខែស្អែកឆ្នាំយើងខ្ញុំសូមជូននៅរឿងព្រេងខ្មែរមួយដែលមានចំណងជើងថារឿងវិហារអត្តរៈនៅប្រទេសកម្ពុជាទាំងមូលពុទ្ធសាសនិកជនជាតិខ្មែរតែងធ្វើវត្តធ្វើវិហារបែរមុខឆ្ពោះទៅទិសខាងកើតតាមទម្លាប់ដែលគេនិយមប្រកាន់ទុកតាំងពីបុរាណកាលប៉ុន្តែយើងឃើញមានវិហារមួយបែរមុខឆ្ពោះទៅទិសខាងជើងដែរគឺវិហារអត្តរៈនៅលើកំពូលភ្នំព្រះរាជទ្រព្យនៅស្រុកពញាឮខេត្តកណ្ដាលការប្លែកនោះហើយដែលគួរឲ្យចង់ដឹងណាស់រឿងវិហារអត្តរៈមានសេចក្តីដំណាលដូចតទៅនេះកាលនៅគ្រិស្តសករាជទី13គឺចុងសម័យអង្គរព្រះរាជាប្រទេសចិនបានចាត់បេសកជនជាច្រើនក្រុមឲ្យដើរមកមើលដើរស៊ើបសួរក្នុងប្រទេសនានាដើម្បីដឹងថាតើប្រទេសណាមានអរិយធម៌ដូចម្តេចខ្លះបើប្រទេសណាមានអរិយធម៌រុងរឿងត្រូវកត់ត្រាយកទៅផ្សាយនៅក្នុងប្រទេសចិនហើយប្រទេសចិននឹងយកប្រទេសនោះជាមិត្តបើប្រទេសណាមានអរិយធម៌អោនអាប់ប្រទេសចិននឹងជួយទំនុកបម្រុងឬមួយនឹងយកធ្វើជាប្រទេសចំណោះកាលនោះក្រុមបេសកជនចិនចូលមកមើលមកស៊ើបសួរនៅក្នុងប្រទេសខ្មែរសពគ្រប់ហើយក៏ត្រឡប់ទៅទូលព្រះរាជាវិញថាប្រទេសខ្មែរថ្កុំថ្កើងរុងរឿងតែអោនអាប់ជាងកាលមុនបន្តិចហើយអ្នកស្រុកនៅដើរជើងទទេបរិភោគអាហារផ្ទាល់នឹងដៃក្បាលទទេពុំសូវមានប្រើប្រាស់អ្វីឲ្យងាយស្រួលទេប៉ុន្តែមិនយូរប៉ុន្មានប្រទេសមកជាជួបប្រទះនឹងសេចក្តីថ្កុំថ្កើងរុងរឿងអស្ចារ្យឡើងវិញលើសដើមដោយបេសកជនទាំងនោះបានមកឃើញទី1ដែលតាមក្បួនចិនសែថាទីនោះនឹងឲ្យផលល្អផ្សេងៗដល់ប្រទេសឯទីនោះគឺភ្នំព្រះរាជទ្រព្យនៅក្នុងស្រុកពញាឮខេត្តកណ្ដាលសពថ្ងៃពួកបេសកជនចិនបានមើលឃើញភ្នំនោះមានរាងដូចសត្វមករគឺខ្លួនមករនៅត្រង់ព្រះចេតិយត្រៃត្រឹងក្បាលនិងពុកមាត់មករនៅត្រង់ព្រះចេតិយទន្ទឹមកន្ទុយមករនៅត្រង់ព្រះពុទ្ធរូបចូលនិព្វានមិនតែប៉ុណ្ណោះនៅលើកំពូលភ្នំនោះថែមទាំងមានរូបមួយជ្រៅស្រលោងទៅក្រោមផងពួកចិនយល់ឃើញថាមិនយូរប៉ុន្មានទេសត្វមករនឹងរុលចេញតាមរូបនេះហើយក្បួនចិនសែបើប្រទេសឯណាឬទីណាមានសត្វមករផុសឡើងប្រទេសនោះនឹងមានរទ្ធិអំណាចផ្គុំផ្កើនរុងរឿងពុំនោះមានប្រទេសឯណាអាចស៊ូបានទេដូច្នេះដើម្បីសេចក្តីសុខដល់ប្រទេសចិនទៅអនាគតមន្ត្រីចិនទាំងឡាយទូសូមស្ដេចក្រុងចិនថាត្រូវលើកទ័ពទៅវាយយកប្រទេសខ្មែរធ្វើជាស្រុកចំណោះឲ្យហើយស្ដេចក្រុងចិនទ្រង់ព្រះតម្រិះថាធ្វើយ៉ាងដូចជារំលោភទៅលើប្រទេសនេះជ្រុលពេកហើយម្យ៉ាងទៀតប្រទេសខ្មែរនៅខ្លាំងពូកែថ្កុំថ្កើងនៅឡើយពុំអាចទៅវាយបានដោយងាយទេទោះបីប្រទេសខ្មែរច្បាំងចាញ់ប្រទេសចិនក៏មកជាលំបាកដោយអស់ពេលយោធាច្រើននិងមានទុក្ខវេទនាដល់បណ្ដាជនមិនខានឡើយហេតុនេះដើម្បីនឹងទប់ទល់កុំមករនេះនឹងងើបរួចនៅទីនោះបានពួកចិនចង់សន្ធប់រូងភ្នំនោះឲ្យចិត្តដោយប្រការណាមួយហើយគិតថាបើយកដុំថ្មមកសន្ធប់រូងនោះទៅ
ខ្លាចក្រែងថ្ងៃក្រោយខ្មែរយល់គំនិតនិងកោះចេញវិញបានដូច្នេះគួរធ្វើអ្វីដែលជាទីគោរពរបស់ខ្មែរទើបចិនយល់ឃើញថាប្រទេសខ្មែរកាន់ព្រះពុទ្ធសាសនាមមណាស់នៅទីណាមានព្រះពុទ្ធរូបមានវិហារខ្មែរពុំហ៊ានរំលៀងរំលើងទីនោះទេដោយហេតុនេះបានជាស្ដេចក្រុងចិនឲ្យមន្ត្រីមកសុំធ្វើវិហារនៅលើកំពូលភ្នំព្រះរាជទ្រព្យកាលបានអនុញ្ញាតហើយលើកដំបូងពួកចិនចាប់កសាងព្រះពុទ្ធរូបមុនគេមានរចនាខ្មែររួចហើយទៅធ្វើវិហារគ្របព្រះពុទ្ធរូបនោះតាមទំលៀមទម្លាប់ខ្មែរព្រមទាំងតាមក្បួនហោរាចិនផងដែរព្រោះហេតុនេះបានវិហារនេះបែរមុខឆ្ពោះទៅទិសខាងជើងគឺឆ្ពោះទៅរកប្រទេសចិនឯឈ្មោះវិហារនោះពុំដឹងជាពួកចិនគេហៅថាម្ដេចទេតែជនជាតិខ្មែរដោយឃើញនៅក្នុងវិហារនោះមានព្រះពុទ្ធរូបមានវិជ័យមួយព្រះអង្គអស្ចារ្យកម្ពស់18ហត្ថក៏ហៅថាវិហារអត្រស្ប្រែថាវិហារព្រះ18ហត្ថតមកស្ដេចក្រុងចិនឲ្យមន្ត្រីចិននាំប្រស្នា3ខមកថ្វាយព្រះរាជាខ្មែរដោះស្រាយបើព្រះរាជាខ្មែរដោះស្រាយប្រស្នាទាំង3ខនេះពុំបាននោះប្រទេសខ្មែរត្រូវជាចំណោះប្រទេសចិនត្រូវយកសួយសារអាករទៅថ្វាយស្ដេចក្រុងចិនរាល់ឆ្នាំឯប្រស្នាស្ដេចក្រុងចិនទាំង3ខនោះមានសេចក្តីដូចតទៅនេះមុនដំបូងមន្ត្រីចិនម្នាក់ដែលជាអ្នកនាំប្រស្នាពីស្ដេចក្រុងចិនមកថ្វាយព្រះរាជាខ្មែរដោះស្រាយនោះក្រោកឈរឡើងចំពោះព្រះភ័ក្រព្រះរាជានិងចំពោះមុខមន្ត្រីខ្មែរទាំងឡាយហើយធ្វើអាការៈដូចតទៅប្រស្នាទី1មន្ត្រីចិនចំកោងខ្នងលាដៃទាំងពីររបៀបដូចជាក្តោបរបស់អវ័យយ៉ាងធំប្រស្នាទី2មន្ត្រីចិនក្តោបដៃលើកឡើងកម្ពស់មុខប្រស្នាទី3មន្ត្រីចិនបោះដៃទៅមុខលាម្រាមដៃទាំង5ក្រញាងឡើងហើយថ្វាយការបរិឆេទចំពោះព្រះរាជាខ្មែរថា7ថ្ងៃនឹងត្រឡប់មកគាល់សូមព្រះរាជទានសេចក្តីដោះស្រាយព្រះរាជាប្រទេសខ្មែរព្រួយព្រះហឫទ័យក៏ទ្រង់ត្រាស់បង្គាប់ឲ្យអស់នាម៉ឺនមុខមន្ត្រីខំត្រិះរិះរកប្រស្នាទាំងនេះក្នុងចំណោមមន្ត្រីទ្រង់ទាំងប៉ុន្មានពុំមានស្នាណាម្នាក់អាចដោះស្រាយប្រស្នានោះបានឡើយទើបព្រះរាជាទ្រង់ត្រាស់បង្គាប់ឲ្យប៉ាវគង់រកអ្នកមានប្រាជ្ញាដោះស្រាយនៅសម័យនោះមានគង់វាលគោម្នាក់បានឃើញគេប្រឹក្សាគ្នាជុំជុំក៏ចូលទៅឈរស្ដាប់ហើយឆ្លើយថាប្រស្នាទាំង3ខនេះងាយដោះស្រាយសោះគឺប្រស្នាទី1ដែលធ្វើដៃទាំង2វងចូលនោះហៅថាអង្រុតត្រីប្រស្នាទី2ដែលក្តោបដៃម្ខាងលើកទៅលើនោះប្រែថាស្នោតែមួយប្រស្នាទី3ដែលលាម្រាមដៃបោះត្រង់ទៅមុខនោះប្រែថារកបានត្រី5អ្នកដែលបានស្ដាប់ឮទាំងប៉ុន្មាននាំគ្នាពិចារណាហើយសួរបរិញ្ញនោះថានិយាយលេងឬដូចម្ដេចបរិញ្ញនោះឆ្លើយប្រាប់គេវិញថាប្រស្នាទាំង3នេះប្រកាសជាប្រែដូច្នេះអ្នកនោះក៏នាំពាក្យទៅប្រាប់មន្ត្រីបាយគង់មន្ត្រីក៏នាំបរោះគង់វាលគោនោះ
ទៅថ្វាយព្រះមហាក្សត្រការព្រះរាជាទ្រង់មានព្រះរាជទានអង្គការសួរបរិះនោះអំពីសេចក្តីដោះស្រាយប្រស្នាទាំង3ខបរិះនោះក៏ក្រាបបង្គំទូលដោយស្ងាត់ថាប្រស្នាទី1ប្រែថាមានផែនដី1គឺប្រទេសខ្មែរយើងប្រស្នាទី2ប្រែថាមានស្ដេចមួយអង្គសោយរាជនៅលើផែនដីនេះប្រស្នាទី3ប្រែថាមានសេនាបតី5នាក់ធ្វើការមើលសុខទុក្ខរាជរងពីព្រះរាជាមកដល់ថ្ងៃបានកំណត់មន្ត្រីចិនចូលគាល់ព្រះរាជាខ្មែរទូលសុំសេចក្តីដោះស្រាយព្រះរាជាខ្មែរមានព្រះរាជអង្គការមកដោះស្រាយប្រស្នានៅវេលានោះក្រុងវាគូក្រាបបង្គំព្រះរាជារួចហើយក៏ដោះស្រាយប្រស្នាទាំង3ខនោះចំពោះមុខមន្ត្រីខ្មែរចិនថាប្រស្នាទី1គឺចក្រវាល1បានដល់ចក្រវាលដែលយើងនៅសពថ្ងៃប្រស្នាទី2គឺចក្រវាលនេះមានភ្នំព្រះសុមេរុ1ធំក្រៃលែងប្រស្នាទី3គឺក្នុងចក្រវាលនេះមានព្រះពុទ្ធត្រាស់5អង្គមន្ត្រីចិនព្រមទទួលថាសេចក្តីនោះស្រាយប្រាថ្នាទាំង3ខនេះត្រូវហើយរួចទៅក្រាបបង្គំលាព្រះរាជាខ្មែរទៅទូលស្ដេចខ្លួនវិញព្រះរាជាក្រុងចិនក៏សូមចោមិត្តមេត្រីនៅប្រទេសកម្ពុជាតាំងពីសម័យដរាបមកពុំមានរោគរឿងហេតុអ្វីម្ដងណាសោះឡើយឯបរោះគង្វាគោព្រះរាជាប្រទេសខ្មែរទ្រង់ព្រះរាជទានទ្រព្យសម្បត្តិជាច្រើនហើយតាំងក្រុមងារជាភុនជ័យបណ្ឌិតតមកជាយូរអង្វែងវិហេអតរៈក៏បាក់បែកខ្ទេចខ្ទីអស់ទៅសល់តែសេមានិងពុទ្ធរូបលុះមកដល់សម័យលង្វែកទៅព្រះចន្ទរាជាព្រះមហាក្សត្រទ្រង់ធរទ្រង់ត្រាស់បង្គាប់ឲ្យវិហេនោះជាថ្មីចំណែកព្រះពុទ្ធរូបក៏ដូចដើមពុំមានកែប្រែឡើយគ្រាន់តែជួសជុលបន្តិចបន្តួចប៉ុណ្ណោះប៉ុន្តែដោយវិហេនោះទ្រុឌទ្រោមទៅទៀតព្រះករណាព្រះបាទសម្តេចព្រះបាទព្រះនរោត្តមព្រះអង្គចំណាយព្រះរាជទ្រព្យនិងប្រាក់ឃោសនាពីអ្នកនគរស្ថាបនាជាថ្មីម្ដងទៀតដោយមានសម្តេចព្រះសង្ឃរាជទៀងកាន់កាប់ការផ្ទាល់ព្រះអង្គវិហារថ្មីនេះបានធ្វើស្រេចសពគ្រប់បានធ្វើបុណ្យបញ្ចុះសីមានៅគ.ស.1911ក្នុងរាជកាលព្រះបាទសម្តេចព្រះស៊ីសុវត្ថិបាទពុកម៉ែបងប្អូនខ្ញុំបាទសូមបញ្ចប់រឿងព្រេងខ្មែររឿងវិហារអតរៈសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនសូមអរគុណរកការតាមដាននិងទស្សនាហើយក៏សូមធ្វើការអភ័យទោសរកកំហុសខុសឆ្គងដែលធ្វើការអត្ថាធិប្បាយទៅមានកំហុសខុសឆ្គងដោយប្រការណាមួយខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនរកការតាមដាននិងទស្សនាហើយនិងការជួយចុច Subscribe ផងដែរបាទសូមអរគុណសូមគោរពលា